កុំទុកខ្លួនឯងចោលដោយមិនរវល់នៅពេលដែលយើងត្រូវបាននរណាម្នាក់បោះបង់ចោលកុំធ្វើបាបខ្លួនឯងនៅខណៈពេលដែលយើងត្រូវទទួលរងទារុណផ្លូវចិត្តពីនរណាម្នាក់ពេលយើងលំបាកអ្នកខ្លះអាចជួយយើងបានតែមិនមែនជួយយើងរហូតនោះទេពេលយើងដួលអ្នកខ្លះ ក៏អាចហុចដៃជួយលើប៉ុន្តែអត់មាននរណាម្នាក់ស្ម័គ្រចិត្តជួយដំណើរយើងទៅដល់គោលដៅនោះទេបើក្រឡេកមើលអតីតកាលវាសុទ្ធតែជាអំណរគុណអំណរគុណគឺនៅពេលដែលយើងដាក់សំណួរសួរខ្លួនឯងសាកល្បងសួរខ្លួនឯងថាប្រសិនបើគ្មានរឿងនៅថ្ងៃនោះតើថ្ងៃនេះខ្ញុំត្រូវជួបរឿងអ្វីប្រសិនបើគ្មានហេតុនោះបានកើតឡើង តើពេលនេះខ្ញុំកំពុងធ្វើអ្វីគ្រាន់តែបើកភ្នែកឡើងភ្លាមយើងគ្រប់គ្នាមានរឿងដែលត្រូវឆ្លងកាត់ផ្សេងពីគ្នាទៅហើយនៅពេលនេះតើនរណាខ្លះកំពុងជួបប្រទះរឿងអ្វីបើកភ្នែកថ្មិចភ្នែកភ្លេចខ្លួនបន្តិចពេលវេលាមួយឆ្នាំប្រសាទផុតទៅឆ្ងាយបាត់ទៅហើយពីមួយថ្ងៃទៅមួយថ្ងៃបញ្ហាចាស់ក៏ត្រូវបានដោះស្រាយ ហើយបញ្ហាថ្មីក៏បង្ហាញខ្លួនមកជាបន្តបន្ទាប់ចំណែកជីវិតក៏ចេះតែទទួលយកបទពិសោធន៍គ្រប់រសជាតិគ្មានអ្វីស្ថិតស្ថេរនិងកលមិនប្រែប្រួលនោះឡើយហើយជីវិតជាដំណើរមួយនៅលើផ្លូវបត់បែនដែលមិនអាចស្មានដឹងប៉ុន្តែគ្រប់ជំហានដែលយើងឈានទៅគឺទៅជាមួយបំរុងប្រយ័ត្ននិងទំនួលខុសត្រូវ